បាទបន្តចាប់អារម្មណ៍ទៅនឹងគឺថាការការពារអំពីសេវាសុខមាលភាពផ្នែកខាងអរិយធម៌វិញម្ដងក្នុងនោះការិយាល័យអន្តានកម្មជាតិក៏បានផ្សព្វផ្សាយដោយការជំរុញផ្សព្វផ្សាយបន្ថែមទៅលើកម្មវិធីសេវាពិនិត្យសុខភាពហិរញ្ញវត្ថុដោយឲ្យប្រជាពលរដ្ឋទាំងឡាយគឺថាទទួលបាននូវព័ត៌មានឬក៏ការសាកសួរពីព័ត៌មានសេវាកម្មនៅក្នុងវិស័យនេះដែលតាមរយៈសន្និសីទនៅរសៀលថ្ងៃទីសំតោះគឺរៀបចំឡើងនៅថ្ងៃទី19ខែតុលាម្សិលមិញបាទដល់មានការចូលរួមពីប្រធាននាយកប្រតិបត្តិនៃការិយាល័យអន្តរជាតិកម្ពុជាដែលហៅកាត់ថា CBC រួមទាំងតំណាងថ្នាក់ដឹកនាំដៃគូសហការមកពីគ្រឹះស្ថានមីក្រូអរញ្ញវត្ថុ AMK ក៏ដូចជាធនាគារ ACDA និងប្រជាជនជាច្រើនបានចូលរួមនោះដោយលោកអឿសុធិរតប្រធាននាយកប្រតិបត្តិនៃការិយាល័យអន្តរជាតិកម្ពុជាបានបញ្ជាក់ឲ្យដឹងដែរថាសេវាពិនិត្យសុខភាពហិរញ្ញវត្ថុជាសេវាកម្មដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋទូទៅអាចពិនិត្យមើលរបាយការណ៍អន្តរជាតិឬក៏លទ្ធភាពក្នុងការប្រើប្រាស់អន្តរជាតិរបស់ខ្លួនតាមរយៈ CBC ឬក៏ភ្នាក់ងារដៃគូហើយលោកបានបញ្ជាក់ដែរថាតាមដានស្ថានភាពសុខភាពហិរញ្ញវត្ថុរបស់ខ្លួនជាប្រចាំគឺមានភាពចាំបាច់ណាស់សម្រាប់ប្រជាពលរដ្ឋដែលផ្ដល់ឱកាសវិភាគដល់ខ្លួនឯងពីលទ្ធភាពក្នុងការប្រើប្រាស់អន្តរជាតិនិងសមត្ថភាពក្នុងការសងត្រឡប់មុនធ្វើការស្នើសុំអន្តរជាតិពីស្ថាប័នអន្តរជាតិនានាហើយយ៉ាងទៀតសេវាកម្មពិនិត្យសុខភាពនេះក៏ជួយបញ្ជាក់និងផ្ទៀងផ្ទាត់ពីភាពត្រឹមត្រូវនៃព័ត៌មានផ្ទាល់ខ្លួនដែរក៏ដូចជាព័ត៌មានកម្ចីនៅក្នុងប្រព័ន្ធចាយរំលែកព័ត៌មានអន្តរជាតិដែលអាចដាក់ស្នើសុំដើម្បីធ្វើការកែប្រែព័ត៌មានមិនត្រឹមត្រូវទៅក្នុងរបាយការណ៍អន្តរជាតិនោះលោកក៏បានបន្ថែមថាប្រព័ន្ធនេះបានផ្តល់ប្រយោជន៍ជាច្រើនដល់ស្ថាប័នហិរញ្ញវត្ថុនិងវិស័យហិរញ្ញវត្ថុទាំងមូលសម្រាប់ស្ថាប័នហិរញ្ញវត្ថុដែលអាចស្វែងយល់ពីអតិថិជនរបស់ពួកគាត់កាន់តែច្បាស់និងធ្វើការសម្រេចចិត្តទៅលើការផ្តល់អន្តរជាតិប្រកបដោយប្រសិទ្ធភាពនិងទទួលខុសត្រូវខ្ពស់ហើយប្រព័ន្ធនេះក៏បានចូលរួមចំណែកដល់ស្ថានភាពនៃវិស័យហិរញ្ញវត្ថុនិងសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងផងដែរ